សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីភ្ញាក់ផ្អើលមែនទេពេលឃើញ CL ស្រកទម្ងន់លឿនតាមពិតវាមិនដូចអ្វីដែលអ្នកគិតនោះទេជាការពិតណាស់ក្នុងនាមជាតារាចម្រៀងល្បីដូចជា CL ការស្រកទម្ងន់ដើម្បីឲ្យរាងស្អាតនោះវាពិតជារឿងងាយស្រួលបំផុតកាលពីពេលថ្មីៗនេះនៅលើបណ្ដាញសង្គម Twitter និង Instagram មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលឃើញរូបថតរបស់ CL បានបង្ហោះបន្ទាប់ពីបទចម្រៀងថ្មីមានចំណងជើងថា Dupaneh ដែលនាងនឹងក្រុម Black Eyed Peas តើបតែចេញជាផ្លូវការយ៉ាងណាមិញ CL បានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមងឿឆ្ងល់ជាខ្លាំងថាតើមានវិធីសាស្ត្រអ្វីខ្លះតើបអាចសម្រកទម្ងន់បានច្រើនក្នុងរយៈពេលត្រឹមតែជាង2ខែបែបនេះចំណែកឯចម្លើយគឺមិនមែនស្រកដោយសារការទទួលទានរបបអាហារយ៉ាងម៉ត់ចត់ការធ្វើលំហាត់ប្រាណឬការកែសម្ផស្សដើម្បីសម្រកទម្ងន់នោះទេអ្នកគាំទ្របានបង្ហាញភស្សតាងនិងចម្លើយមួយដើម្បីឆ្លើយតបទៅកាន់ទស្សនិកជនជាច្រើនឲ្យបានដឹងការពិតនៅលើបណ្ដាញអ៊ីនធឺណិតថារូបថតដែលនាងមានរូបស្គមស្រស់ស្អាតប្លែកថ្មីថ្មីដែលទៅបង្ហោះនោះគឺជារូបភាពចាស់របស់នាងដែលបានថតកាលពីនាងថតវីដេអូ MV របស់បទចម្រៀងដែលនាងបានសម្ដែងសហការជាមួយនឹង Black Eyed Peas ទៅចេញថ្មីថ្មីនេះមានចំណងជើងថា Dupaneh ប៉ុន្តែ MV នោះគឺថតតាំងពីឆ្នាំ2015មកម្ល៉េះចំពោះការលើកឡើងនេះវាបានបង្ហាញយ៉ាងច្បាស់ថាមិនមែនជារូបថ្មីរបស់នាងនោះទេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអ្នកគាំទ្ររបស់នាងភាគច្រើនក៏ដឹងពីរឿងនេះដែរនិងបានលើកទឹកចិត្តទៅកាន់ CL ដោយលើកឡើងថានាងនៅតែអស្ចារ្យទោះបីជានាងមានរូបរាងបែបណាក៏ដោយស្រកទម្ងន់ឬមិនស្រកទម្ងន់ក៏នៅតែលោយចាកញ្ញា CL គឺជាតារាដែលមានឈ្មោះបោះសម្លេងខ្លាំងមែនទែននៅក្នុងប្រទេសកូរ៉េខាងត្បូងដែលមានអ្នកគាំទ្រជាច្រើនប្រទេសមែនទែនចារាប់រយលានអ្នកឯណោះដែលបានស្គាល់និងស្រឡាញ់រូបនាងហើយពេលថ្មីថ្មីនេះកញ្ញា CL បានធ្វើឲ្យទស្សនិកជនដែលគាំទ្រនាងមានការភ្ញាក់ផ្អើលខ្លាំងមែនទែននៅរូបភាពដែលបានបែកធ្លាយដែលកញ្ញា CL គឺថាមានទម្ងន់ធ្ងន់មើលទៅគឺធាត់ខ្លាំងមែនទែនគឺប្លែកពីមុនដូចជាមនុស្សពីរផ្សេងគ្នាអញ្ចឹងដែលយើងនឹកស្មានមិនដល់ចាគឺថាតារាចម្រៀងដែលមានឈ្មោះបោះសម្លេងរូបនេះបានបញ្ចេញនៅបទចម្រៀងចាដែលបានសម្ដែងរួមគ្នាជាមួយនឹងក្រុម Black Eyed Peas ចាគឺថាមានអ្នកគាំទ្រក៏ដូចជាអ្នកចូលមើលច្រើនមែនទែនហើយក៏បានបង្ហោះនៅរូបភាពចាថ្មីថ្មីជាច្រើនសន្លឹកដែលយើងមានការភ្ញាក់ផ្អើលជាថ្មីម្ដងទៀតនៅពេលដែលបានឃើញរូបរបស់កញ្ញា CL គឺថាមានរាងស្គមស្វែលដោយកាលពីមុនអញ្ចឹងទើបធ្វើឲ្យទស្សនិកជនជាច្រើនគឺឆ្ងល់មែនទែនតើកញ្ញា CL មានរូបមុនអ្វីដើម្បីជួយឲ្យសម្រកទម្ងន់បានលឿនយ៉ាងដូចនេះតើចម្លើយត្រូវបានបកស្រាយដោយអ្នកគ្រប់ត្រួតចាគឺថាដែលស្រឡាញ់តែងតែតាមដាននៅរាល់សកម្មភាពរបស់កញ្ញា CL បានបកស្រាយថាគឺមិនមែនស្រកដោយសារតែការតមហាឬមួយក៏កែសម្ផស្សអីនោះទេគឺនេះគឺជារូបភាពចាស់របស់នាងកាលថត MV នៅបទចម្រៀង Dupaneh នេះតែប៉ុណ្ណោះ
ចាទោះជាបែបនេះក្តីអ្នកគ្រប់គ្រងនៅតែស្រឡាញ់ក៏ដូចជាពេញចិត្តនៅកញ្ញាសេអិលទោះកញ្ញាស្រកទម្ងន់ឬក៏មិនស្រកទម្ងន់ក្តីចាគឺនៅតែគ្រប់គ្រងជានិច្ចហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាក៏សូមអធិស្ឋានចំពោះការអធិប្បាយទៅមានការលើសលួសខុសឆ្គងត្រង់ណាក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចាសូមអរគុណសូមគោរពលា